ជំរាបសួរថ្ងៃនេះនិស្សិតនៃសាកលវិទ្យាល័យកម្ពុជាបានមកចូលរួមសិក្ខាសាលាស្ដីអំពីការផ្សារភ្ជាប់រវាងវិស័យវិទ្យាប័ត្រនិងប្រព័ន្ធផ្សព្វផ្សាយព័ត៌មាននៅកម្ពុជា